ព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិប្រារព្ធពិធីថ្វាយព្រះភ្លើងនៅព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2024នេះព្រះរាជពិធីដង្ហែនឹងថ្វាយព្រះភ្លើងព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានធ្វើឡើងក្រោមព្រះរាជាធិបតីភាពនៃសម្តេចព្រះអភិសិរីសុគន្ធាមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតបូគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះសង្ឃនាយកស្ដីទីសម្តេចសង្ឃមន្ត្រីសង្ឃជាន់ខ្ពស់គ្រប់ឋានានុក្រមនិងក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងវត្តមានដ៏ខ្ពង់ខ្ពស់របស់ប្រមុខថ្នាក់ដឹកនាំកំពូលកំពូលនៃស្ថាប័នជាតិគឺមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្តេចមហារដ្ឋសភាធិការធិបតីខួនសុដារីប្រធានរដ្ឋសភានិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានកិត្តិយសក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្តេចឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទកងកម្លាំងមន្ត្រីរាជការមកពីក្រសួងស្ថាប័នបណ្ដាអង្គទូតភ្ញៀវកិត្តិយសជាតិអន្តរជាតិយ៉ាងច្រើនកុះករព្រះវិយោគថានិងព្រះជីវប្រវត្តិសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេពវង្សអានដោយសម្តេចព្រះឧត្តមចរិយាឆឹងប៊ុនឈាអនុប្រធានថេរសភានៃពុទ្ធសាសនាព្រះចៅអធិការវត្តវិមានដេជះហៅវត្តស្រះចកបានរំលឹកពីព្រះគុណូបការៈដ៏ធំធេងរបស់ព្រះអង្គក្នុងព្រះពុទ្ធសាសនានៅកម្ពុជាដែលព្រះអង្គបានខិតខំលះបង់បូជាចូលរួមទាំងក្នុងវិស័យព្រះពុទ្ធសាសនានិងវិស័យអាណាចក្រឲ្យទទួលបានការរីកចម្រើនរហូតមកដល់សព្វថ្ងៃហើយក៏បានយាងចូលរួមក្នុងសកម្មភាពព្រះពុទ្ធសាសនាក្នុងព្រឹត្តិការណ៍ធំៗដើម្បីចែករំលែកផ្លាស់ប្ដូរការផ្សព្វផ្សាយចំណេះដឹងផ្នែកព្រះពុទ្ធសាសនានៅលើឆាកជាតិអន្តរជាតិផងដែរជាការគួរឲ្យសោកស្ដាយពន់ពេកណាស់ដោយក្រិតក្រំនៃធម្មជាតិមនុស្សសត្វទាំងឡាយក្នុងវិលវត្តសង្សារទោះបីជាបព្វជិតក្តីក្រហោះក្តីសុទ្ធតែស្ថិតនៅក្នុងអំណាចនៃសភាវៈធរជារាភិតិមរណៈនិងអនិច្ចលក្ខណៈធរគឺអនិច្ចំទុក្ខំអនត្តាមិនទៀងជាទុក្ខនិងមិនមែនជារបស់ខ្លួនគ្រប់គ្រប់គ្នាយ៉ាងណាមិញសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេវង្សក៏ពុំមានករណីពិសេសដែលធម្មជាតិត្រូវអនុគ្រោះឬលើកលែងបានឡើយរហូតដល់ថ្ងៃច័ន្ទ100ខែមិថុនាឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2024វេលាម៉ោង 17:40 នាទីល្ងាចខ្យល់អាសាសៈបសាសៈនៃសម្តេចជាអម្ចាស់បានចាក់ចេញព្រះពីព្រះករុណាកាយរបស់ព្រះអង្គបាត់អស់សូន្យសងសម្តេចជាអម្ចាស់ទ្រង់បានយាងចូលប្រទីវង្គតដោយស្ងប់ស្ងៀមក្នុងព្រះរាជដំណាក់វត្តឧណាឡោមរាជធានីភ្នំពេញក្នុងប្រជញ្ញ93ប្រវសាក្រោមដំណក់ទឹកភ្នែកនឹងការយំសោកស្រណោះអាឡោះអាឡៃក្តីរន្ធត់តក់ស្លុតពុនប្រមាណនៃក្រុមប្រសាញាតសិស្សគុណទាំងប្រសង់ទាំងក្រហោះនិងមហាបរិស័ទគ្រប់គ្រប់រូបភ្លាមភ្លាមនោះ
បន្ទាប់ពីទទួលដំណឹងពីការយាងចូលប្រទេសបង្គត់របស់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមកដល់ទីវត្តអូណាឡោមដើម្បីធ្វើវន្ទនកិច្ចគោរពថ្វាយបង្គំចំពោះព្រះបរមសពនិងរៀបចំបង្កើតគណៈកម្មការបន់ថ្វាយព្រះរាជមហាកុសលចំពោះព្រះវិញ្ញាណខន្ធព្រះបរមសពដើម្បីឲ្យស័ក្តិសមទៅនឹងព្រះគុណបំណាច់ព្រះកិត្តិយសនិងព្រះមហាករុណាធិគុណដ៏ធំធេងរបស់សម្ដេចជាអម្ចាស់ដែលមានចំពោះជាតិព្រះពុទ្ធសាសនាព្រះមហាក្សត្រនិងសិស្សគុណទាំងឡាយព្រះបរមសពត្រូវបានតម្កល់នៅវត្តអូណាឡោមរាជធានីភ្នំពេញដើម្បីធ្វើបុណ្យតេកណានុប្បទានឧទ្ទិសព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណខន្ធតាមប្រពៃណីពុទ្ធសាសនាខ្មែរដោយសេចក្តីគោរពនិងដឹងគុណយ៉ាងជ្រាលជ្រៅជាទីបំផុតការបាត់បង់ប្រជជនសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេវង្សគឺជាការបាត់បង់នៅព្រះមហាវីរៈសមណៈព្រឹទ្ធមហាថែមួយព្រះអង្គហើយជាការបាត់បង់ធនធានប្រសង់ដ៏កម្រនិងសំខាន់បំផុតក្នុងពុទ្ធសាសនាខ្មែរជាពហុសោតជាទីគ្រប់ស្រឡាញ់ប្រកបដោយគុណធម៌សង្ឃធម៌ព្រហ្មវិហារធម៌ដែលមានបទពិសោធន៍ចាស់ទុំក្នុងមួយប្រជជនរបស់សម្ដេចជាអម្ចាស់តែងបានបំពេញតួនាទីកតបកិច្ចជាបញ្ញាខេតជាសាយបុណ្យនិងថ្នាក់ដឹកនាំសង្ឃជាន់ខ្ពស់បំផុតដ៏ឆ្នើមនៃពុទ្ធសាសនាកម្ពុជាសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទ្ទេសបណ្ឌិតទេវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានយាងចូលព្រះទីវង្គតកាលពីថ្ងៃ200ខែមិញឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2024ក្នុងព្រះជន្ម93ព្រះវស្សាដោយព្រះជរាពាធបន្ទាប់ពីព្រះអង្គបានយាងចូលព្រះទីវង្គតព្រះបរមសពត្រូវបានតម្កល់ទុកនៅវត្តអណាឡោមដែលជាវត្តរបស់ព្រះអង្គគង់នៅកាលនៅមានព្រះជន្មដើម្បីប្រព្រឹត្តពិធីបុណ្យតេកណានុប្បទានតាមព្រះពុទ្ធសាសនាជាបន្តបន្ទាប់ដើម្បីថ្វាយព្រះរាជកុសលចំពោះព្រះវិញ្ញាណរបស់ព្រះអង្គមុនប្រព្រឹត្តពិធីថ្វាយព្រះភ្លើងនៅថ្ងៃនេះ